អរគុណព្រះអង្គយើងជួយដល់កម្មវិធីយើងនៅមេទីតានសម្រាប់ក្រុមជំនុំយើងហើយសម្រាប់ពិភពលោកទាំងមូលហើយសម្រាប់សហរដ្ឋអាមេរិកហើយសម្រាប់ពីសកលជននៅស្រុកខ្មែរផងដែរហើយសម្រាប់បងប្អូនយើងដែលមានទុរៈឬក៏សុខភាពមិនល្អផងដែរអរគុណព្រះអង្គមកសូមគោរពអញ្ជើញអ្នកបងណាលីសូមគោរពអញ្ជើញបាទអរគុណបងសូមព្រះបងប្អូនអស់គ្នាសូមរួមចិត្តជាមួយខ្ញុំដើម្បីយើងអធិដ្ឋានសូមពពរព្រះអរគុណព្រះវរបិតាព្រះរាជបុត្រាព្រះវិញ្ញាណបរិសុទ្ធគុណសូមអរគុណទ្រង់សារជាថ្មីព្រះអង្គហើយពីមួយថ្ងៃទៅមួយថ្ងៃព្រះអង្គបានផ្គត់ផ្គង់ដល់កូនគ្រប់គ្នាមិនឲ្យកូនមានការខ្វះខាតអ្វីព្រះអង្គអើយជីវិតនៅផែនដីតែងតែមានការខុសឆ្គងរឹកពីអកប្បកិរិយាពាក្យសម្ដីមិនសមរម្យសូមព្រះជាម្ចាស់ជួយកែសម្អាតកូនឲ្យស្អាតហើយស្អាតទៀតតាមព្រះហឫទ័យព្រះអង្គដែរឆ្លាញ់រើសកូនមកឲ្យស្គាល់ថាព្រះជាព្រះសង្គ្រោះជាព្រះដ៏មានបជនរស់ជាព្រះមានតែមួយពិតមែនព្រះអង្គឲ្យគ្រប់ទាំងអ្វីៗជីវិតនៅផែនដីនេះបើគ្មានព្រះអង្គទេនោះតើរូកូននោះមិនដឹងថាទៅជាយ៉ាងណាខ្ញុំម្ចាស់អរគុណត្រង់ណាស់ដែលមានពេលវេលាឲ្យកូនបានចូលមកក្នុងទីក្រោលបោសុតរបស់ព្រះអង្គជាទីបោសុតរបស់ព្រះអង្គសារជាថ្មីពីថ្ងៃបោសុតមួយទៅថ្ងៃបោសុតមួយទៀតកូនអរគុណត្រង់ណាស់ព្រះអង្គឲ្យកូនក៏នឹកចាំដល់លោកដែលឈរជាបានជាប់ឈ្មោះជាប្រធានាធិបតីនោះសូមព្រះអង្គប្រទានពរដល់គេឲ្យគេបានរឹងមាំធ្វើការថ្វាយដល់ត្រង់និងដឹកនាំប្រជាជនគ្រប់ជនជាតិសាសន៍ឲ្យគេបានស្ដាប់ចេះកោតខ្លាចដល់លោកផងដែរឲ្យគាត់បានធ្វើការដោយត្រឹមត្រូវកុំឲ្យតាមចិត្តគេឡើយខ្ញុំម្ចាស់អរគុណត្រង់ណាស់និងអ្នកដែលធ្វើការគ្រប់ជាន់ថ្នាក់ផងដែរសូមព្រះអង្គប្រទានពរទាំងមេដល់អស់លោកទាំងនោះហើយកូនក៏នឹកចាំដល់ស្រុកខ្មែរផងដែរដែលជាស្រុកកំណើតសូមឲ្យព្រះបន្ទូលរបស់ព្រះអង្គបានលឺដល់ទីជាគ្រប់ជនជាតិដែលនៅទីជនបទទីណាក៏ដោយឲ្យគេបានលឺព្រះបន្ទូលរបស់ព្រះអង្គឲ្យគេបានទទួលព្រមទទួលថាព្រះអង្គជាព្រះពិតតែមួយជាព្រះសង្គ្រោះព្រះអង្គឲ្យឈប់ឲ្យគេដុតទៀនដុតធូបបែរបន់អ្វីដែលជាការមិនគប់គួរចំពោះព្រះហឫទ័យព្រះអង្គនោះដែលព្រះអង្គបានបង្កើតគេមកសូមឲ្យព្រះជាម្ចាស់បង្វែរចិត្តគេឲ្យគេបាននឹកឃើញថាអ្វីដែលមាននៅសពថ្ងៃនេះគឺមិនមែនរបស់ដោយកើតឯងទេគឺព្រះជាម្ចាស់ជាអ្នកបង្កើតកុំឲ្យគេមានពាក្យថាជារបស់កើតឯងនោះសូមឲ្យគេបាននឹកឃើញថាមានព្រះមួយជាព្រះដ៏មានអធិរាជអស្ចារ្យដែលបង្កើតតាំងពីពីទេវតាអ្វីនៅលើផែនដីនៅលើមេឃតាំងពីផ្កាយតាំងពីទឹកឲ្យកូនបានទទួលទាននិងខ្យល់ដង្ហើមដកចេញចូលតាំងពីផ្ទៃម្ដាយមករហូតដល់ពេលនេះខ្ញុំម្ចាស់អរគុណត្រង់ណាស់ព្រះអង្គហើយមានតែការទូលសូមពឹងអាងដល់ចេស្តារបស់ត្រង់តែប៉ុណ្ណោះហើយទោះបីពួកកូនមានគ្នាតិចតួចយ៉ាងណាក៏កូននៅតែដើរតាមត្រង់ជាផ្លូវដ៏ល្អសុចរិតរបស់ព្រះអង្គផងដែរព្រះអង្គហើយសូមព្រះអង្គចាប់ពពរទាំងមេសូមព្រះអង្គគង់ជាមួយនឹងគ្រូសិស្សភេងដែលនេះដឹកនាំក្រុមជំនុំនៅទីនេះសូមឲ្យគាត់កាន់តែមានកម្លាំងតម្រេះប្រាជ្ញាមកអំពីត្រង់ដើម្បីដឹកនាំក្រុមជំនុំតទៀតគ្រប់ទាំងអ្វីៗសូមព្រះអង្គជាអ្នកសម្រេចដោយកូនមានការទូលសូមពឹងអាងដល់ត្រង់តែប៉ុណ្ណោះអង្គអើយកូនសូមថ្វាយគ្រប់ទាំងសេរីរបស់ត្រង់ជីវិតនៅផែនដីនេះសូមព្រះអង្គឆាប់យាងមកព្រះអង្គឯការអាក្រក់ចេះតែកើតមានរាល់ពេលវេលាសូមព្រះអង្គជួយសូមព្រះអង្គជួយពីការអស់ទាំងនេះកូនទូសូមដោយពឹងអាងដល់ចេស្តារបស់ត្រង់នាមព្រះយេស៊ូវគ្រីស្ទពីភូមិណាស្រែតអរគុណอ
lâu môn châu đó sẽ đại thị bài mưa khói đã khơi à tuần vui nó sẽ dễ hơn tuần vui tuần vui hay nhưng sao chụp tụi em mê xí xo là lấy dương ba bật thiên tập đầy thăm mấy cất tướng cầm rốn xâm ná thạ bệ ca thăm mấy trời mua là bị tăng à na bật thu à na bật thôi cắt à na tục à na lấy dương chị ơ ghê ấy nhé bốc đặc nôm trong cổ xa à tên đi mình sợ thử thật bật biệt ra đâu à này bật thôi thật ra đây toàn nữa đặc biệt à đây bảo thưa bà thiên thưa bà thưa mệnh rồi cắt à na tục à na dương chụp bẹ lời kế mập hay trillion gái chụp bẹ kế trơn à ba dương tầng óc nia nâng á riêng nâng á bò rót nâng ảm rệ cái dương nâng côn dương nâng chào dương nâng á gì gì sọc rệ hiện gì sọc kỳ tế gì sọc dương gì sọc dương gì đó sọc kỳ gì sọc dương sọc kỳ kỳ bà ca hay gì chẳng hoàn ấy tiết đi xe dương cắt ấy tục ấy lại thải bà ca rồi bò rót xây khai ต้องเอาไปมันจะสู้กันคลาแล้วยังจะเอาเกี้ยกัดไอ้คลาคลายขนาดถ้าขึ้นระคงระเบิดระบะบะสปีนบะไอ้นะติดตีไอ้คลายขนาดมาเพย์ชนะมาเสด็จไปบ้านจุ่มจุ่มประมาณเดียววอดลุยโอเคฮัยกัดไอ้ตกไอ้เด็กชายวิบินปีมุกมีอากัดมีอาประทายแล้วกัดลุยจ้าจ้าบ้านเนี่ยจ้าจ้าสกัดเนี่ยกัดลุยจ้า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 เสียอ่ะแล้วจะกัดลุยก่อนขึ้นไอ้ก็ไม่ว่าใส่แก้ไปตุยตุยไปจ้าจ้าเนี่ยบอกเนี่ยเนี่ยบอสนาอย่างยืนยืนสองยืนสองไปอย่างนะอย่างจ้าจ้าอัดไอ้กัดเลยกันบานตีอ๋อเฉินนะมาสนามมาสนามจำจ้าจ้าอ๋อเฉินนะจำยามริกังไปยืนขมายืนนั่งตีปีไปเนี่ยนั่งตียีโปรอเมริกังจมูกนะโอเคยืนอเมริกังได้โอเคเลยกัดด้วยจ้าจ้าอัดบานตีจ้าจะปะทอยหรือเป็ดอะไรหรือไรเป็ดสังเกตเด้ก็ปะทอยบานตายไรเป็ดจะจะชื่อว่าไงเต้จังอะไรจะกัดลุยสลากัดลุยสลามจังจะกัดลุยสลากูเสจใจสลาเสจใจเต้ขวายมันต้องกรุบพอมากัดลุยสลาเตี้ยทำไมโอเคแล้วกัดมะฮู้ food on wheel food on wheel นั่นคือยืนนั่งคอยนี่ออฟฟิศยังคอยนี่ตักชูลอยองค์การกลายรัฐบาลชูว่า food on wheel นั่นเลยเฟดรอลเอาไอ้เมาส์ดับใบเธอมะฮู้โย่ตาเอาจั๊กจั๊กได้กดจังหวิบแจมรวยกดคุกกดเอ็นรวยนั่นยืนมะฮู้นั่นจะเอาไอ้ให้กีตาร์ใส่บาปยาวได้กัดอะไรถอยไอ้ถอยหอบอยู่แต่เอาจ้าๆนั่นไงโอเคมันต้นหมดงานคนหน้าตาคุณต้นหมดกัดได้ถอย environmental ปากกาบอกวีตังไตปีปงใส่หอยตะลือไอ้นั่งตังไตปีกรมหุ่นคอมพานีอันนี้รถใจปีแคลิฟอร์เนียอะไรสหปอนถอยนะปะคอยផ្សែងប្រមាណបហុយទៅគុំណាឥឡូវមកជាហៀងជាតាបហុយទៅកូនខ្ញុំទៅវាកើត cancer កើត asthma នៅជាប់ freeway អ្នកឯងគិតថាធ្វើអញ្ចឹងអូខេស្រេចចាយទៀតខាង PBS Radio Public Radio Television អីហ្នឹងសហព័ន្ធឲ្យលុយមកខាងប្លុកក្រែនជួយកម្មវិធីផ្សាយ TV ផ្សាយអីហ្នឹង
ស្រុកអាមេរិកគេអត់មានក្រសួងព័ត៌មានទេឃោសនាព័ត៌មានឃោសនាក្រសួងឃោសនាការនិងព័ត៌មានទេអាមេរិកគេអត់មានក្រសួងហ្នឹងទេយល់ទេអត់មានធីវីណាមួយរបស់រដ្ឋទេគេមានកន្តិញទួយដោយទៅវិទ្យុ VOA អីហ្នឹងកន្តិញទួយយ៉ាងទេបើតែជីវិតធីវីប្រចាំរដ្ឋត្បងគឺអត់មានទេគឺបោះគេឯកជនរៀងខ្លួនគេទេខ្ញុំអត់មានពេលបញ្យល់ពីរឿងហ្នឹងពួកខ្ញុំរៀនថាហ្នឹងណារដ្ឋគេអត់មានទេប៉ុន្តែគេគិតថារឿងយើងសុំ license